ទូរទស្សន៍សេនាគជនជាទីមេត្រីបេឡាជាតិសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការស៊ីវិលបានចេញសេចក្តីជូនដំណឹងស្ដីពីការបម្រើសេវាផ្ដល់របបសន្តិសុខសង្គមតាមប្រព័ន្ធធនាគារ ACILIDA PLC ជូននិវត្តជន បេឡាជាតិសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការស៊ីវិលមានកិត្តិយសសូមគោរពជម្រាបជូននិវត្តជននិងជនបាត់បង់សម្បត្តិវិជ្ជាជីវៈដែលជាអតីតមន្ត្រីរាជការស៊ីវិលនៅខេត្តស្វាយរៀងចំនួន1431នាក់នៅខេត្តព្រៃវែងចំនួន2635នាក់នៅខេត្តកណ្ដាលចំនួន3640នាក់មេត្តាអញ្ជើញទៅបើកប្រាក់គោលនយោបាយសោធន សម្រាប់ខែសីហាឆ្នាំ2013នៅតាមប្រព័ន្ធធនាគារ ACILIDA PLC គ្រប់សាខានៃរាជធានីខេត្តក្រុងស្រុកខណ្ឌឃុំសង្កាត់មួយណាក៏បាននៅទូទាំងប្រទេសហើយត្រូវយកជាប់មកជាមួយនៅសិភើគណនីរបស់ធនាគារ ACILIDA PLC និងអត្តសញ្ញាណប័ណ្ណដែលត្រូវបានកំណត់ដោយខាងក្រោមចំពោះនិវត្តជននិងជនបាត់បង់សម្បត្តិវិជ្ជាជីវៈនៅខេត្តស្វាយរៀងគឺមានចំនួន1413នាក់មេត្តាអញ្ជើញទៅបើកប្រាក់គោលនយោបាយសោធននិងសម្រាប់ខែសីហាឆ្នាំ2013ចាប់ពីថ
162នាក់មេត្តាអញ្ជើញទៅបើកប្រាក់គោលនយោបាយសោធនសម្រាប់ខែសីហាឆ្នាំ2013ចាប់ពីថ្ងៃទី30ខែសីហាឆ្នាំ2013តទៅចំពោះនិវត្តជននិងជនបាត់បង់សម្បត្តិវិជ្ជាជីវៈខេត្តកណ្ដាលចំនួន 3,105 នាក់មេត្តាអញ្ជើញទៅបើកប្រាក់គោលនយោបាយសោធនសម្រាប់ខែសីហាឆ្នាំ2013ចាប់ពីថ្ងៃទី3ខែកញ្ញាឆ្នាំ2013តទៅចំពោះនិវត្តជននិងជនបាត់បង់សម្បត្តិវិជ្ជាជីវៈខេត្តសៀមរាបចំនួន 1,344 នាក់មេត្តាអញ្ជើញទៅបើកប្រាក់គោលនយោបាយសោធនសម្រាប់ខែសីហាឆ្នាំ2013ចាប់ពីថ្ងៃទី3ខែកញ្ញាឆ្នាំ2013តទៅដោយឡែករបបសន្តិសុខសង្គមសពនិវត្តជននិងសពជនបាត់បង់សម្បត្តិវិជ្ជាជីវៈនិងប្រាក់គូលនយោបាយប្រចាំខែអ្នកនៅក្នុងបន្ទុករបស់សពនិវត្តជននិងអ្នកនៅក្នុងបន្ទុករបស់សពជនបាត់បង់សម្បត្តិវិជ្ជាជីវៈនិងកូនកំព្រារបស់សពមន្ត្រីរាជការស៊ីវិលបេឡាជាតិសន្តិសុខសង្គមសម្រាប់មន្ត្រីរាជការស៊ីវិលបានរៀបចំបម្រើសេវាបើកផ្ដល់ជូនដោយផ្ទាល់ដល់គេហដ្ឋានស្របតាមគោលនយោបាយស្ដីពីការផ្ដល់សេវាសាធារណៈប្រកបដោយប្រសិទ្ធភាពលើវិស័យសោធនរបស់រាជរដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសេចក្តីដូចបានគោរពជំរាបជូនខាងលើសូមនិវត្តជននិងជនបាត់បង់សម្បត្តិវិជ្ជាជីវៈនិងអ្នកនៅក្នុងបន្ទុកនិងអ្នកនៅក្នុងបន្ទុករបស់សពនៅខេត្តស្វាយរៀងព្រៃវែងកណ្ដាលនិងខេត្តសៀមរាបមេត្តាជ្រាបនិងអនុវត្តតាមសេចក្តីជូនដំណឹងនេះដោយសេចក្តីអនុគ្រោះ